ក្នុងកម្មវិធី e-news ព្រមទាំងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តដំបូងនេះទូរទស្សនិកជនចាប់អារម្មណ៍ជាមួយនឹងបទសម្ភាសជាមួយនឹងប្អូនប្រុសជឿនណូដែលជាតារាចម្រៀង original song ហើយក៏ជាអ្នកនិពន្ធទំនុកភ្លេងនេះផងដែរដូច្នេះកុំឲ្យខាតទៅយូរទូរទស្សនិកជនទៅជួបជាមួយនឹងប្អូនប្រុសតែម្ដងជាមួយនឹងប្រវត្តិនៃការចាប់ផ្ដើមក្នុងវិស័យសិល្បៈក៏ដូចជាផលវិបាកមួយចំនួននៅក្នុងការផលិតដោយខ្លួនឯងហើយបកស្រាយនៅបទចម្រៀងដោយខ្លួនឯងទៀតចាសទូរទស្សនិកជនកុំឲ្យខាតពេលយូរចាសជួបជាមួយនឹងបងអូនតែម្ដងជម្រាបសួរអូនបាទជម្រាបសួរបងចាសអូនអាចជួយណែនាំឈ្មោះទៅទស្សនិកជនម្ដងទៀតចាសជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនទាំងអស់ដែលតែងតែនិយមគមត្រួតបោះទូទាស់ VTV ខ្ញុំបាទឈ្មោះជឿនណូព្រោះនៅភូមិអង្គ្រងឃុំជ្រៃស្រុកបងរស័យខេត្តបាត់ដំបងខ្ញុំមានបងប្អូន12នាក់ហើយសប្តាហ៍នេះខ្ញុំជានិស្សិតរៀននៅថ្នាក់បរិញ្ញាបត្រឆ្នាំទី2ជំនាញនីតិសាស្ត្រនៃសាកលវិទ្យាល័យជាតិបាត់ដំបងចាអរគុណចានៅក្នុងថ្ងៃនេះផងដែរពីកម្មវិធីកំសាន្តរបស់យើងចង់ឲ្យបងប្អូនជួយបង្ហាញតកតងទៅនឹងប្រវត្តិត្រុសត្រុសរបស់បងប្អូននៅក្នុងការចាប់ផ្ដើមនៅលើវិស័យក៏ដូចជាអាជីពជាអ្នកនិពន្ធនិងជាអ្នកចម្រៀងនេះផងដែរតើមានផលវិបាកនិងមានបញ្ហាអ្វីខ្លះនៅពេលដែលអូនចាប់ផ្ដើមប្រឡូកនៅក្នុងអាជីពមួយនេះបាទបងចំពោះការចាប់ដើមអាជីពមួយនេះមុននឹងខ្ញុំខ្លាយជាអ្នកនិពន្ធក៏ជាអ្នកចម្រៀងនេះគឺកាលពីមុនខ្ញុំគ្រាន់តែជាក្មេងឃ្វាលគោម្នាក់ឃ្វាលគោអញ្ចឹងទៅដើរឃ្វាលគោហើយឃ្វាលគោបដើច្រៀងបដើទៅហើយអ្នកភូមិក៏ថាខ្លួនឯងច្រៀងព្រោះអញ្ចឹងទៅដាក់ពាក្យនៅវត្តទៅវត្តយើងឆ្នាំនេះគេជួយឆ្នាំគេដាក់ប្រឡងចម្រៀងអញ្ចឹងបងហើយខ្ញុំក៏ដាក់ពាក្យប្រឡងអត់ឡងទៅបានចប់ពី2ទី3កណ្ដឹងបានប្រព័ន្ធពីទូចបានកំហាលហើយទូរស័ព្ទមកគៀចចាហើយហើយរហូតដល់ខ្ញុំរៀននៅអនុវិទ្យាល័យមានលោកគ្រូរបស់ខ្ញុំម្នាក់គាត់ឈ្មោះសៀងសុភ័ក្រហើយតែពេលចេញទៅផ្ទះមិនថាចេញពីរៀនហ្នឹងគាត់តែងតែឆ្លៀតបរៀនខ្ញុំតែនិពន្ធទំនុកច្រៀងដោយសារតែគាត់មានទេពកោសល្យទំនុកច្រៀងគាត់ក៏ឆ្លៀតបរៀនខ្ញុំអញ្ចឹងទៅបងហើយរហូតដល់ខ្ញុំរៀនដល់វិទ្យាល័យខ្ញុំមានគ្រូខ្ញុំម្នាក់ទៀតគាត់ឈ្មោះលំសុផលចា៎ហើយគាត់ជាអតីតនាយកវិទ្យាល័យមុនសីហើយគាត់បានបរៀនភ្លេងខ្ញុំបរៀនហ្គីតាខ្ញុំហើយខ្ញុំក៏យល់ដឹងពីភ្លេងខ្លះខ្លះហើយបន្ថែមពីនេះទៅទៀតនោះគ្រូសាស្ត្រខ្ញុំក៏មានចំណាយផងដែរដែលមានបងប្រុសខ្ញុំគាត់រៀនខាង IT អញ្ចឹងគាត់បានតម្លើងកម្មវិធីធ្វើភ្លេងតាមកម្មវិធីហ្នឹងហើយប្រាប់ពីរបៀបប្រើប្រាស់ហើយខ្ញុំក៏ស្ដាប់ជាបន្ថែមខ្លួនឯងទៅខ្ញុំអាចនិពន្ធបទភ្លេងទៅនិពន្ធទំនុកច្រៀងខ្លួនឯងដល់សប្ដាហ៍នេះអូចាពិតជាល្អមែនតែនចានៅក្នុងនោះផងដែរចំពោះការចាប់ផ្ដើមប្រឡូកនៅក្នុងអាជីពជាតារាចម្រៀងក៏ដូចជាស្នាដៃរបស់បងនៅក្នុងការបង្ហាញទៅក្នុងបណ្ដាញសង្គមហ្នឹងរហូតមកដល់បច្ចុប្បន្ននេះតើមានរយៈពេលប្រហែលឆ្នាំហើយមានបងប្អូនរបស់យើងគ្រប់គ្រងឬក៏ដូចជាទស្សនិកជនហ្នឹងគឺមានអ្នកគ្រប់គ្រងច្រើនដែរឬទេចាបាទបងចំពោះការគ្រប់គ្រងដោយសារតែគ្រូសាខ្ញុំមានប៉ារបស់ខ្ញុំគាត់ពីមុនគាត់ជាសិល្បករជើងចាស់ដែរគឺផ្នែកបុរាណបាទផ្នែកបុរាណគឺល្ខោនបាសាក់ចាអរមែនតើនិយាយរួមទៅគ្រូសាខ្ញុំគឺស្រឡាញ់វិស័យសិល្បៈជាពិសេសវិស័យសិល្បៈផ្នែកចម្រៀងតែម្ដងបាទនិយាយចំពោះការគ្រប់គ្រងគឺគាត់គ្រប់គ្រងពេញទំនឹងតែម្ដង
จ้าอ้นជាមួយគ្នានោះផងដែរចានៅពេលដែលបងប្អូនជាពិសេសគឺគ្រួសាររបស់យើងគ្រប់ត្រួតបែបនេះអញ្ចឹងយើងកាន់តែមានកម្លាំងចិត្តនៅក្នុងការធ្វើនៅខាងនិយាយដែលខ្លួនឯងស្រឡាញ់ចង់ដឹងបន្តិចទៀតដែរតកតងទៅនឹងការនិពន្ធរបស់ចម្រៀងក៏ដូចជាការចេញរបស់ចម្រៀងរបស់អូនរហូតមកដល់ពេលបច្ចុប្បន្ននេះអូនចេញបានបទចម្រៀងចំនួនប្រមាណបទហើយហើយក្នុងនោះធ្លាប់បាននិពន្ធបទចម្រៀងឲ្យទៅខាងផលិតកម្មឬក៏ខាង បងប្អូនណាឲ្យគាត់ច្រៀងឬក៏គ្រាន់តែច្រៀងតែខ្លួនឯងទេនិពន្ធរួចបាទបងមកដល់សប្តាហ៍នេះខ្ញុំបានបាននិពន្ធបទខ្លួនឯងដែលយើងហៅថាបទព្រេងថ្មីហ្នឹងគឺចំនួន40បទហើយបង40បទហើយចាហើយចំពោះការនិពន្ធឲ្យផលិតកម្មឬក៏និពន្ធឲ្យគេគឺអត់ទេមានតែនិពន្ធខ្លួនឯងច្រៀងខ្លួនឯងប៉ុណ្ណឹងបងចាអរគុណជាមួយគ្នានោះ បទចម្រៀងដែលអូនគិតថាទទួលបានការគ្រប់គ្រងនិងមានអ្នកទស្សនាច្រើនជាងគេនឹងធ្វើឲ្យអូនទទួលបានគេឈ្មោះនិងមានអ្នកស្គាល់រហូតមកដល់ពេលបច្ចុប្បន្ននេះតើអូនគិតថាបទណាដែលល្បីជាងគេចំពោះបទដែលមានអ្នកស្គាល់ច្រើនគឺបទស្អប់អ្នកខ្លះទោះកូនកំលោះអូនមិនមែនបងប្រុសនឹងគេដែរតែគ្មានសង្សារហើយនឹងបទចុងក្រោយដែលខ្ញុំទុកចេញប្រមាណថ្ងៃនេះគឺបតកសិករកំសត់ ចាអរគុណហើយក្នុងនោះចង់ឲ្យប្អូនបកស្រាយបទចម្រៀងបទស្រាយជាគោក៏យើងអត់មានភ្លេងអាចបកស្រាយឲ្យទស្សនិកជនទស្សនាបានដែរទេចាបាទបានបងចាអញ្ចឹងបទអីក៏បានដែរឲ្យតើអូនគិតថាអូនស្ទាត់ហើយអាចបកស្រាយបានតោះយើងចាប់ផ្ដើមបងរាប់ឲ្យតែម្ដងចាបាទ1 2 3 ចាអរគុណប្រជាពលរដ្ឋមែនតើអន្លង់លោចឲ្យនាងខ្ញុំគឺចូលអារម្មណ៍ខ្លាំងមែនតើចាអរគុណប្អូនប្រុសជិននោះចំពោះការបកស្រាយនៅបទចម្រៀងអាចប្រាប់ចំណងជើងបទចម្រៀងនេះទៅទស្សនិកជនបន្តិចដើម្បីឲ្យគាត់ចូលទស្សនាណាបាទបទនេះដែរមានចំណងជើងថាកសិករកំសត់អូកសិករកំសត់ចាបទនេះតើចេញយូរហើយឬក៏ទើបតែចេញដែរឬទេចាបទនេះទើបតែចេញបានពី ចាជីបត់ថ្មីរបស់អូនផ្ទាល់តែម្ដងនិពន្ធដោយខ្លួនឯងដឹកសម្ដែងក៏ដូចជាបកស្រាយដោយខ្លួនឯងទៀតចាគឺពិតជាកោតសរសើរមែនតើជាពិសេសគឺប្អូនទើបតែមានវ័យទើបតែ21ឆ្នាំតែប៉ុណ្ណោះចាហើយក្នុងនោះផងដែរចង់ឲ្យប្អូន
ទាំងការសិក្សាទាំងការងារនិងជីវិតរស់នៅប្រចាំថ្ងៃផងដែរត្រូវលាយឡំ
ចាសសត្តាជាស្នាដៃនិពន្ធដ៏ល្អមែនតែនចាជាពិសេសគឺចូលរួមជួយទៅដល់សង្គមទៀតចាអរគុណអូនសម្រាប់ការចូលរួមផ្ដល់ជាកិត្តិយសនៅក្នុងថ្ងៃនេះប៉ុន្តែចុងក្រោយនេះសម្រាប់សំណួរមួយចុងក្រោយនេះគឺយើងឲ្យប្អូនជួយប្រាប់បន្តិចធម្មតាយើងធ្វើការសម្ភាសន៍នៅលើកញ្ចក់ទូរទស្សន៍នេះសម្រាប់បងប្អូនដែលគាត់ជាអ្នកប្រកបទៅលើប្អូនគាត់មិនដឹងថាត្រូវតាក់ទងទៅតាមរយៈអ្វីតើប្អូនអាចផ្ដល់ជាការតាក់ទងន
kết trong tiệm tôm một nhóm cứ ai tam là dạ từ sau một nhóm cứ son cao bằng mũi cao bằng bấy đọc bằng bấy mà phải pí bằng mùi hay tam là dạ phải bằng ca một nhóm cứ đôi chia facebook một nhóm cứ chua chun đồ tạm đồ máy hay online អរគុណច្រើនអូនសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះផងដែរហើយសង្ឃឹមថាសម្រាប់គោលដៅជីវិតរបស់អូននឹងទទួលបានជោគជ័យនៅក្នុងពេលឆាប់ៗខាងមុខនេះចំពោះការនិពន្ធនឹងធ្វើការបង្ហោះនៅបទចម្រៀងអប់រំជាច្រើនផ្សេងទៀតហើយក៏សូមផ្ញើប្អូនប្រុសជឿនៅតរទូរទស្សន៍នេះជនទាំងអស់ឲ្យចូលរួមគាំទ្រទៅដល់ប្អូនប្រុសបន្ថែមទៀតជាពិសេសនៅក្នុង បណ្ដាញសង្គមក៏ដូចជានៅក្នុង YouTube ព្រោះថាប្អូនបានបង្ហោះនៅបទចម្រៀងដែលតាក់ទងទៅនឹងការអប់រំក៏ដូចជាបទចម្រៀងដែលលើកទឹកចិត្តទៅដល់ទស្សនិកជនដែលកំពុងតែជួបនៅបញ្ហាបាក់ទឹកចិត្តផងដែរអរគុណប្អូនប្រុសសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះហើយសង្ឃឹមថាឱកាសក្រោយយើងនឹងបានជួបគ្នាម្ដងទៀតហើយមានអ្វីដែលប្លែកនឹងថ្មីទូរទស្សន៍នេះជននេះខ្ញុំអាណានឹងធ្វើការអាប់ដេតថ្មីសម្រាប់ជួបទៅដល់ទស្សនិកជនផ